ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើនំដំណាប់ផ្លែឈើចម្រុះចាអញ្ចឹងនំនេះគឺវានៅខាងក្រៅនេះឃើញសភាពវាគឺអត់មានដំណាប់ផ្លែឈើទេប៉ុន្តែវាមាននៅខាងក្នុងបងប្អូនអញ្ចឹងខ្ញុំនឹងកាត់ឲ្យបងប្អូនមើលអញ្ចឹងយើងកាត់ពាក្យកណ្ដាលមកចាអញ្ចឹងវាអញ្ចឹងបងប្អូនអញ្ចឹងបើចង់ដឹងថានំមួយមុខនេះមានគ្រឿងផ្សំមួយគេខ្លះហើយនឹងរសជាតិបែបណាបងប្អូនអាចសាកល្បងធ្វើបានតោះរីករាយជាមួយនឹងទីធ្វើទាំងអស់គ្នាចាអញ្ចឹងបងប្អូនយើងចាប់ផ្ដើមបង្ហាញពីរបៀបធ្វើចាអញ្ចឹងយើងមានម្សៅធ្វើនំខេកហ្នឹងចំនួន73ក្រាមបងប្អូនអញ្ចឹងយើងដាក់ចូលក្នុងមកចាបន្ទាប់មកយើងមានម្សៅមេនំឡើងហ្នឹងចំនួន1កញ្ចប់អញ្ចឹង1កញ្ចប់ហ្នឹងប្រហែលជា2ក្រាមអញ្ចឹងម្សៅមាននំឡើងហ្នឹងយើងអាចទិញនៅផ្សារយើងធម្មតាបានណាបងប្អូនចាបន្ទាប់មកយើងមានស្ករសហ្នឹង60ក្រាមជាមួយនឹងអំបិលហ្នឹងបន្តិចចាបន្ទាប់មកយើងកូរវាឲ្យសព្វចូលគ្នាសិនមកចាបន្ទាប់មកយើងមានប្រេងឆារបស់យើងហ្នឹង60ក្រាមអញ្ចឹងយើងចាក់វាចូលម្ដងបន្តិចហើយយើងដៃមួយកូរដៃមួយចាក់មកយើងកូរវាឲ្យសព្វចូលគ្នាមកចាបន្ទាប់មកយើងមានពងមាន់ហ្នឹង2គ្រាប់ហើយយើងវាយវាបំបែកមកចាបន្ទាប់មកយើងចាក់ចូលបន្តិចមកបន្ទាប់មកយើងចាក់ចូលបន្តិចទៀតមកអញ្ចឹងពេលយើងចាក់ចូលពងមាន់ចូលល្បាយម្សៅរបស់យើងកូរវាឲ្យសព្វចូលគ្នាបងប្អូនហើយយើងចាក់បន្តចាក់ទៀតចាបន្ទាប់មកយើងមានដំណាប់ផ្លែឈើចម្រុះបងប្អូនអាចទិញនៅផ្សារទំនើបបានណាវាមានដូចជាសម្បកដំណាប់ក្រូចខ្លងមានទំពាំងបាយជូរក្រៀមវាលាយចូលគ្នាទាំងអស់អញ្ចឹងយើងដាក់វាពាក់កណ្ដាលមកវាមានទម្ងន់85ក្រាមបងប្អូនតែយើងដាក់ពាក់កណ្ដាលមកទុកខ្លះដើម្បីរោយពីលើអញ្ចឹងយើងលាយសព្វចូលគ្នាចាអញ្ចឹងរួចរាល់ហើយបងប្អូននំរបស់យើងចាអញ្ចឹងបងប្អូនបន្ទាប់ពីយើងលាយម្សៅវារួចហើយយើងចាប់ផ្ដើមរៀបចំពុម្ពរបស់វាចាអញ្ចឹងយើងមានពុម្ពអាលុយមីញ៉ូមអញ្ចឹងបន្ទាប់មកយើងយកប្រេងឆាក៏បានឬក៏ប៊ឺក៏បានដែរយើងយកមកលាបលើវាដើម្បីកុំឲ្យវាជាប់ជាមួយនឹងពុម្ពរបស់យើងណាយើងលាបវាឲ្យសព្វមកចាអញ្ចឹងពុម្ពនេះបើសិនយើងរក្សាទុកបានល្អយើងអាចប្រើវាបានពី3ដងណាបងប្អូនពុម្ពនេះវាអត់ជាប់ដោយពុម្ពដែកទេប៉ុន្តែយើងអាចប្រើបានអញ្ចឹងបានហើយអញ្ចឹងយើងដាក់ខ្សែរបស់យើងមកអញ្ចឹងយើងមុនដាក់យើងកូរវាសិនដើម្បីឲ្យដំណាប់ចម្រុះរបស់យើងហ្នឹងវាឡើងមកលើដែរពេលដែលយើងទុកវាចុះក្រោមវាស្រោបវារត់ចុះទៅក្រោមអស់សារវាធ្ងន់ណាអញ្ចឹងខ្ញុំចាក់វា
ចាអញ្ចឹងចំពោះម្សៅយើងមិនបាច់ដាក់ពេញទេបងប្អូនដោយសារយើងពេលដែលយើងដុតទៅម្សៅរបស់យើងវាឡើងទៀតអញ្ចឹងយើងដាក់វាត្រឹមតែកន្លះអីមកបានហើយបើយើងដាក់ពេញពេកពេលដែលវាឡើងវាអាចនឹងផុតពុំអញ្ចឹងនេះហើយដំណាប់គ្រប់មុខដែលយើងសល់មិញហ្នឹងគឺដែលយើងទុកហ្នឹងយើងរកវាពីលើមកចាអញ្ចឹងបងប្អូនដោយសារតែយើងដុតនេះគឺយើងដុតនៅក្នុងឆ្នាំងបាយរបស់យើងអញ្ចឹងយើងមានឆ្នាំងបាយដែលមានសភាពក្រាស់អញ្ចឹងមកបន្ទាប់មកយើងមានរបស់អីដែលមានជើងដើម្បីយើងដាក់ពីលើឆ្នាំងរបស់យើងកុំអោយពេលដែលយើងដាក់ដុតទៅវាផ្ទាល់ជាមួយនឹងឆ្នាំងវាឆាប់ខ្លោចទេបងប្អូនអញ្ចឹងយើងដាក់អញ្ចឹងមកដើម្បីវាកល់ឆ្នាំងអញ្ចឹងយើងចាអញ្ចឹងបងប្អូននេះគឺជាភ្លើងដែលយើងយកមកដុតវាហ្នឹងអញ្ចឹងយើងដកភ្លើងខ្លះដើម្បីទុកដាក់លើការូបឆ្នាំងណាចាអញ្ចឹងដោយសារនំរបស់យើងវាធំអញ្ចឹងយើងដាក់ភ្លើងតិចបានហើយយើងកុំដាក់ភ្លើងខ្លាំងពេកខំវាឆ្អិនទៅខាងក្រៅពីចំណុចខាងក្រោកខាងក្នុងវាខ្លោចវាអត់ឆ្អិនវាឆៅចានេះយើងដាក់ភ្លើងប៉ុណ្ណឹងណាចឹងយើងដាក់ឆ្នាំងរបស់យើងចូលមកតបមកយើងដាក់ងើបភ្លើងនៅលើការូបឆ្នាំងរបស់យើងហ្នឹងចាអញ្ចឹងបានហើយបងប្អូនយើងដុតរយៈពេល5នាទីសិនចាំយើងមកអ៊ុតមើលនំរបស់យើងចាអញ្ចឹងបងប្អូនយើងចាប់ផ្ដើមមកអ៊ុតមើលនំរបស់យើងចាអញ្ចឹងយើងមានឈើប្រហិតបែបនេះមកបងប្អូនអញ្ចឹងយើងយកមកចាក់ឲ្យចំកណ្ដាលនំរបស់យើងណាបើសិនជាយើងចាក់ហើយយើងដកឈើមកវាអត់មានជាប់ម្សៅទេមានថានំរបស់យើងគឺឆ្អិនហើយអញ្ចឹងនំរបស់យើងគឺឆ្អិនហើយយើងអាចដកបានហើយចាអញ្ចឹងបងប្អូនយើងចាប់ដើមឆ្កឹះនំរបស់យើងចេញពីពុំមកចាអញ្ចឹងរួចរាល់ហើយនំរបស់យើងចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមអរគុណច្រើន